សម្រាប់ចិត្តខ្លួនឯងថាគួរតែយកគាត់បន្តទៀតឬក៏អត់បាទកុំស្ដាប់តាមគេកុំជឿតាមគេយើងអ្នកសម្រាប់ចិត្តសេចក្តីសុខរបស់យើងគ្រួសារយើងបាទបើថាមិនយកទេបញ្ចប់ទៅបាទបាច់ហែកហួរគ្នាចាក់សម្លេងអានេះចាក់សម្លេងអានោះបាទសូមនិយាយពីរឿងអាប្អូនលេងហើយនឹងប្រពន្ធគាត់ដែលថាមានសហាយណាអាប្អូនលេងអ្នកដឹកជញ្ជូនណោះបាទការប្រយុទ្ធមិញហ្នឹងឃើញគាត់ live វីដេអូហើយចាក់សម្លេងប្រពន្ធខ្លួនឯងបាទយំសោកបោកខ្លួនបាទចាក់ឲ្យគេស្ដាប់ទូទាំងប្រទេសទូទាំងពិភពលោកចឹងទៅបាទខ្ញុំមើលទៅអត់គ្រប់ត្រទៅមើលបាទប្អូនប្រុសឯងទេបាទគួរតែបញ្ឈប់ទៅណាប្អូនឯងកុំជឿគេប្អូនឯងយកប្រពន្ធវិញក៏យកចោះបាទមិនយកទេបាទប្រឈប់ត្រឹមហ្នឹងទៅបាទបាច់ទៅខលទៅឲ្យយកសម្លេងគ្នាមកចាក់នេះអាពេលដែលគ្នាយំសោកបោកខ្លួនគ្នាឈឺចាប់ចាក់មកបងទទួលស្គាល់ថាយើងជាប្តីយើងឈឺចាប់ហើយយើងឈឺចាប់ខ្លាំងពេលដែលប្រពន្ធមានសហាយយើងតន់នឹងភ្នែកឃើញដែលពេលដែលគាត់ទៅដេកមួយប្រុសបាទប៉ុន្តែរឿងនេះគួរតែបញ្ចប់ថាសម្រាប់ចិត្តខ្លួនឯងថាគួរតែយកគាត់បន្តទៀតឬក៏អត់បាទកុំស្ដាប់តាមគេកុំជឿតាមគេយើងអ្នកសម្រាប់ចិត្តសេចក្តីសុខរបស់យើងគ្រួសារយើងបាទបើថាមិនយកទេបញ្ចប់ទៅបាទបាច់ហែកហួរគ្នាចាក់សម្លេងអានេះចាក់សម្លេងអានោះបាទហើយសម្រាប់អ្នកក្រៅក៏ចឹងដែរបាទយើងជាអ្នកក្រៅគ្រួសារគេទេបាទបាច់ថាឲ្យយោបល់ថាអឺឯងយកវិញទៅឆ្កែសុទ្ធអញ្ចេះមួយចុះពីរបាទអញ្ចឹងខួរក្បាលគ្នាវល់វល់បាទការសម្រេចចិត្តទៅលើភាគីទាំងសងខាងឬក៏ទៅលើខាងប្រុសបាទបើគាត់គិតថាឯងផ្ដល់ឱកាសឲ្យប្រពន្ធគាត់អានឹងជាសិទ្ធិរបស់គាត់ជាសេចក្តីសុខរបស់គាត់គាត់នៅជាមួយគ្នាបានវិញគាត់កែខ្លួនគាត់មើលថែកូនវិញអានឹងជាការប្រសើរក្នុងគ្រួសារគាត់ហើយយើងមិនបាច់ថែមលបោយថាហេឯងចេះហែកថោកឯងទាបឯងយកវិញចេះមួយពីរបាទអញ្ចឹងបងឯងអ្នកសម្រេចចិត្តខ្លួនឯងទៅបងឯងទទួលយកប្រពន្ធវិញបានដែរឬក៏អត់បាទពីព្រោះបងឯងជាអ្នកនៅជាមួយប្រពន្ធបាទមិនមែនគេផ្សេងជាអ្នកនៅជាមួយប្រពន្ធបងឯងទេបងឯងយកនៅលើកលែងទោសឲ្យគ្នាបាទបងឯងគិតថាបំភ្លេចចោលបាទខុសហើយចេះកែអាហ្នឹងបាទយើងអាចនៅមួយគ្នាបានក៏នៅទៅតែបងឯងថាអីអត់ទេបើយកប្រពន្ធអញ្ចឹងខ្លាយជាអាវែកគេឌីលថ្មេះថាភ្លឺថាល្ងងអាហ្នឹងបងឯងសម្រេចចិត្តថាបញ្ឈប់ត្រឹមនេះបញ្ឈប់ទៅបាទបញ្ឈប់ទៅហើយបាច់ទៅយករីកອດសម្លេងប្រពន្ធខ្លួនឯងយកមកចាក់យកមកផ្សាយជាមួយអ្នកនេះជាមួយអ្នកនោះបាទតាមការទាញរបស់គេហ្នឹងអាហ្នឹងក៏អត់ល្អដែរហ្នឹងហើយបងឯងអត់ល្អទេហើយរឿងកូនចៅក៏ចឹងដែរបាទមានជំនួយឧបត្ថម្ភអីចឹងទៅបាទគឺល្អហើយបាទប៉ុន្តែអ្នកដែលផ្ដល់ជំនួយឲ្យគាត់បាទមិនគួរតែទាញគាត់ទៅនិយាយហែកហួរបន្ថែមណាបាទហ្នឹងគាត់តែប៉ុណ្្នឹងទេ